បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel រៀន IT សាជាថ្មីអញ្ចឹងអ្នកបានសិក្សាឬមើលហើយអំពីមេរៀនមុននៃ Microsoft Excel តោះយើងតពីមេរៀនមុនអញ្ចឹងខ្ញុំបានបង្កើតតារាងមួយទៀតថ្មីណាខ្ញុំបានបង្កើតតារាងមួយទៀតថ្មីនេះអញ្ចឹងខ្ញុំបញ្យល់អំពីតារាងហ្នឹងមុនយើងរៀនរួចហើយអំពី con if អីណាអញ្ចឹងឥឡូវយើងរៀនមួយទៀតគឺមុន sum if ហ្នឹងអញ្ចឹង sum if គឺមានន័យថាបូកទៅនៃមានលក្ខណ៍ឥឡូវខ្ញុំលុបទៅនៃសិនមកយើងគណនាមួយមួយដើម្បីយើងស្រួលយើងយល់អញ្ចឹងកន្លែងនេះគឺខ្ញុំមិញថតវីដេអូដែរប៉ុន្តែវាវិញពេកដោយសារខ្ញុំអាប់ឡូតបានតែរយៈពេល5នាទីចុះក្រោមទេអឹមតោះឥឡូវខ្ញុំប្រាប់របៀប design អានឹងក៏បានដែរហើយអានេះគឺយើង select លើ do mode នេះមកណាអញ្ចឹងនៅក្នុងនេះគឺយើងមានថ្ងៃទី1និងថ្ងៃទី1គឺយើងទិញចូលនេះនេះថ្ងៃទី1ឧទាហរណ៍ថាថ្ងៃនេះយើងអាចដូរដល់ថ្ងៃណាក៏បានដែរខ្ញុំឧទាហរណ៍ copy មកចឹងថ្ងៃទី1គឺយើងដកបានប៉ុណ្ណេះហើយយើងទិញសភុចូលចឹងសភុចូលយើងមាន4ក្បាលក្នុងមួយក្បាលតម្លៃ1ដុល្លារចឹងថ្ងៃទី1ហើយបិចទិញមកមាន5ក្នុងម្ដងតម្លៃ2ដុល្លារចឹងដើម្បីគណនារូបតម្លៃសរុបតើយើងធ្វើយ៉ាងដូចម្ដេចចឹងថ្ងៃទី1នេះឥឡូវយើងរូបសរុបថ្ងៃទី1ស្មើយកមកមុន product ថ្ងៃនេះព្រោះយើងចង់គុណ product sorry productUCT បើកវងចោយើង select លើទាំង2នេះមកហើយ in enter ចឹងអស់មកនេះថ្ងៃទី1អស់ដល់ក្រោមមកឃើញនឹងអស់តែម្ដងកុំឲ្យគិតវាឆ្ងាយចឹងបុកអស់ថ្ងៃទី1ទិញតែអស់តែ4ដុល្លារទេតែចំពោះថ្ងៃទី2នេះយើងទិញតែ3ក្បាលទេប៉ុន្តែក្នុងមួយក្បាលម្លាយ2ដុល្លារចឹងអស់21ដុល្លារចឹងគេចង់ដឹងថាតើថ្ងៃទី1ថ្ងៃទី2នេះតើគេទិញសភុនឹងអស់ប្រមាណដុល្លារចឹងយើងប្រើរូបមន្តឲ្យគេយើងមានរូបមន្តថ្មីមួយគឺយើងប្រើរូបមន្ត sum issum if នេះនេះគឺជារូបមន្តថ្មីរបស់យើងតោះឥឡូវយើងគណនារូបមន្ត total of book តោះអញ្ចឹងយើងរកតែ total of book ឯងក្នុងរយៈពេល day 1 and day 2ណា day 1 and day 2អញ្ចឹងយើងវាយស្មើវាយរូបមន្ត sum if បើកវងកញ្ចក់ select អញ្ចឹងឥឡូវនេះគឺយើងគណនាតែ book ទេអញ្ចឹង select លើនឹងមកនេះ select លើ name of book name of item យើងហ្នឹង comma select bookតោះមកខមាមួយទៀតនេះខមាមួយទៀតបន្តមកយើងស្រឡៃលើ total ទាំងសរុបទាំងអស់រួចបិទវងកញ្ចក់តែនៅកន្លែងហ្នឹងបាទទីមុនបងស្រឡៃលើឈ្មោះ item ទាំងអស់ខមាបន្តមកស្រឡៃលើបុកនេះបន្តមកខមាស្រឡៃលើ total ទាំងអស់រួច enter បាំងអញ្ចឹងវាឃើញ25ដុល្លារនេះឃើញទេ25ដុល្លារអញ្ចឹងវាន័យថាវាបុកទៅតម្លៃបុកទេអញ្ចឹងកន្លែងនេះ20ថ្ងៃទី1គឺវាមាន4ដុល្លារអញ្ចឹងហើយរហូតដល់ថ្ងៃទី2គឺ21អញ្ចឹងវាយកថ្ងៃទី1បូកថ្ងៃទី2ឃើញ25នេះគឺរកចំនួនតែ total បូកវិញចុះបើសិនខ្ញុំចង់រក total ឲ្យផ្សេងមួយទៀតឥឡូវធ្វើតែ total computer ចា total computer ចាអញ្ចឹង total computer គេរកយ៉ាងម៉េចអញ្ចឹងឥឡូវយើងមើលកន្លែងនេះឥឡូវនេះ computer ឥឡូវខ្ញុំ highlight មួយមកដើម្បីឲ្យយើងចំណាំអាមុននោះ highlight ឥឡូវខ្ញុំ highlight នេះមួយខ្ញុំ highlight ពណ៌ពណ៌នេះអូខេតោះឥឡូវខ្ញុំ highlight ខ្ញុំបាយស្មើបាយរមុន sum if បើកវងចោអញ្ចឹងយើង select លើឈ្មោះនោះដល់ដែរទាំងអស់ឃើញនេះ select ទាំងអស់ comma បន្ទាប់មកយើងចង់រកអីយើង select លើមួយនឹង computer អញ្ចឹង select computer comma មក select លើ total item ទាំងអស់អញ្ចឹង enter បាំងនេះគឺ36ឃើញនេះ36នេះ31ដុល្លារអញ្ចឹងមានន័យថាយើងយកកុំព្យូទ័រនេះ24បូកជាមួយនឹងថ្ងៃទី2
36នេះនេះគឺការប្រើប្រាស់រូមន្តសាប៊ីសមានន័យថាការបូកចោះទិន្នន័យការបូកចោះទិន្នន័យហ្នឹងណាអូខេអរគុណច្រើនចំពោះការទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ